នៅក្នុងមេសាឡាមួយដែលយើងតែងតែទទួលបាននៅការសួរជាច្រើននោះគឺបញ្ហាថាតើសាច់កូរ៉បានយើងអាចឲ្យទៅអ្នកដែលមិនមែនកូនមិនមែនអ៊ីស្លាមនឹងបានហូបបានឬក៏អត់នេះជាបញ្ហានៅក្នុងនោះគឺយើងឃើញថាអ្វីដែលអ៊ូឡាម៉ាបានលើកឡើងដែលសំលើកយកអំពីការលើកឡើងរបស់អ៊ូឡាម៉ាភ្ជាប់មកជាមួយនឹងផោះតាំងថាតើវាគួរតែអនុវត្តតាមផោះតាំងទាំងអស់នេះឬក៏មិនគួរចង់និយាយថាតើផោះតាំងទាំងអស់នេះជាអុលបង្ហាញឲ្យយើងអនុញ្ញាតឲ្យយើងចែករំលែកកូរ៉បាននេះសាច់កូរ៉បាននេះទៅក្រៅពីអ្នកអ៊ីស្លាមបានដែរឬក៏អត់នៅក្នុងនោះដូចជាសំណួរដែលសួរទៅអ្នកប្រឹក្សាគឺសេបិនបាសរ៉ាហ៊ីម៉ាហ៊ុលឡោះដូចជាអ៊ូឡាម៉ាភិក្ខុច្រើនទៀតដែលរំលឹកប្រាប់ថាតើហុកគំដែលតាក់ទងនឹងការឲ្យសាច់កូរ៉បានទៅលើអ្នកក្រៅពីអ្នកអ៊ីស្លាមនេះបានដែរឬក៏អត់គឺគាត់បានលើកឡើងអំពីបន្ទូលរបស់អល់ឡោះស៊ុបហានវ៉តាឡាអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអាល់មុមតាហ៊ីនអាយ៉ាទី8ថាបិស្មិលឡាហ៍រ៉ហ្មានឡាហ៊ីមឡាយានហាគុមុលឡោះអានិលឡាហ្ស៊ីណាឡាំយូកាទីលូគុមហ្វីឌីនីវ៉ឡាំយូគ្រីជូគុមមីនឌីយ៉ារីគុមអានតបរូហុមវ៉ទុកស៊ីតូអ៊ីឡៃគុមមានន័យថាអល់ឡោះជាម្ចាស់មិនបានហាមឃាត់ពួកអ្នកពួកអ្នកទេចំពោះការធ្វើល្អចំពោះអ្នកដែលមិនមែនអ៊ីស្លាមហើយនឹងប្រកាន់នូវភាពយុត្តិធម៌ចំពោះពួកគេគឺអ្នកណាអ្នកដែលអល់ឡោះបានថាមិនហាមចំពោះអ្នកដែលមិនមែនអ៊ីស្លាមហើយឲ្យធ្វើល្អហើយនឹងប្រកាន់ភាពយុត្តិធម៌គឺអ្នកណាហើយដែលមានន័យសំដៅទៅលើអ្នកដែលមិនមែនអ៊ីស្លាមណាហើយដែលគាត់មិនធ្វើការមានថាបង្កនៅការហ្វីតណាស់ឬក៏បង្កនៅការកាប់សម្លាប់នៅក្នុងរបស់ពួកអ្នកនៅក្នុងសាសនាហើយនឹងពួកគេមិនបានបណ្ដេញពួកអ្នកចេញពីភូមិស្រុករបស់ពួកអ្នកទេអញ្ចឹងមានន័យថាជាធម្មតាអ្នកដែលមិនមែនអ៊ីស្លាមកាលណាបុគ្គលខ្លះគាត់មិនមែនយល់យើងជាសត្រូវទេវាមិនដែលប៉ះពាល់ទៅលើសាសនារបស់យើងទេមិនដែលដេញយើងចេញពីភូមិស្រុករបស់យើងទេមានន័យថាវាជាមិត្តភក្តិអាចជាអ្នកជិតខាងល្អជាអ្នកដែលរាប់អានគ្នាល្អអញ្ចឹងអ្នកទាំងអស់ហ្នឹងអល់ឡោះមិនថាអល់ឡោះមិនបានហាមថាមិនត្រូវធ្វើល្អចំពោះពួកគេទេគឺអត់ទេត្រូវធ្វើល្អចំពោះពួកគេចឹងតាមរយៈបន្ទូនេះដែលអ៊ូឡាម៉ាបានដកស្រង់ថារឿងការគេហៅថាហុចទៅហុចមករវាងអ្វីដែលយើងមានយើងហុចទៅគាត់ពេលខ្លះគាត់មានគាត់ហុចមកលើយើងវិញអ្វីណាដែលយើងអាចទទួលយកបានគឺយើងទទួលយកចឹងមានន័យថាហុចទៅវិញហុចទៅមកនេះមិនត្រូវបានច្បាប់ហាមទេចឹងកូរ៉បានេះក៏ជាការជារូបភាពមួយនេះថាកាលណាយើងជូនទៅគាត់តាមលទ្ធភាពដែលយើងអាចធ្វើទៅបានវាជាការតេទៀងមួយនឹងបង្ហាញអំពីគេហៅថាភាពល្អឥតខ្ចោះរបស់សាសនាអ៊ីស្លាមអញ្ចឹងនេះហើយជាចំណុចយោងរបស់ដាអ៊ូឡាម៉ាបានលើកឡើងដែលជាបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាចំណុចមួយទៀតគឺមានប្រវត្តិអំពីអាប់ឌុលឡោះអ៊ីបនុអាមរិនស៊ុបហាឡូសាតុនហ្វីអាហ្លីគេបានលើកឡើងថាអាប់ឌុលឡោះអ៊ីបនុអាមរិនជាសាហាបរបស់រ៉ស៊ូលសឡាមនៅថ្ងៃមួយគេបានសម្លេះពពែមួយក្បាលហើយដើម្បីជូនឲ្យគាត់ជូនឲ្យគាត់ក្នុងនាមជាថ្នាក់ដឹកនាំរបស់សាសនាអ៊ីស្លាមហ្វាឡាម៉ាយាអាដល់ពេលដែលគាត់មកដល់គឺអាប់ឌុលឡោះអ៊ីបនុអាមរិនគាត់អត់ដឹងថាគេឲ្យទេប៉ុន្តែដល់ពេលដែលគាត់មកដល់គាត់បានសួរដំណើររឿងរបស់វាហើយគាត់បានដាក់ជាសំណួរទៅលើគ្រួសាររបស់គាត់ថាអាហាដៃតុំលីយីរ៉ានីណាអលយ៉ាហូឌីគាត់ប្រើភាសានេះពីរដងមានន័យថាតើពួកអ្នកទាំងអស់គ្នាសំដៅទៅលើក្រុមគ្រួសាររបស់គាត់បានហើយឌីយ៉ាបានយកសាច់កូរ៉បាននេះសាច់កូរ៉បានដែលគេឲ្យមកយើងនេះអ
អាចឲ្យទៅលើមានឲ្យទៅអ្នកជិតខាងរបស់យើងដែលជាយេហូឌីមានន័យថាយេហូឌីដែលមិនទាន់ចូលសាសនាអ៊ីស្លាមនេះមានឲ្យទៅអត់ក៏សួរសំណួរនេះពីដោះបន្តមកគាត់បាននិយាយថាសាមីអទូររ៉ាស៊ូលឡោះសុលឡាសឡាំយ៉ាកូលរ៉ាស៊ូលឡោះសឡាំបានមានប្រសាសន៍ថាអញ្ចឹងអាប់ឌុលឡោះក៏ថាខ្ញុំបានឮរ៉ាស៊ូលសឡាំលោកបានមានប្រសាសន៍ថាម៉ាហ្សាឡាជីប្រ៊ីលយូស៊ីនីប៊ីលជីរប៊ីលជាតហតតាហ្សនន្តូអានណហូសៃយូវ៉ារីសូហូមានន័យថារ៉ាស៊ូលឡោះបានមានប្រសាសន៍ថាម៉េចថាជីប្រ៊ីលគឺតែងតែរំលឹកវ៉ាស៊ីយ៉ាតរំលឹកប្រាប់គាត់អំពីរឿងអ្នកដែលជិតខាងរហូតដល់ខ្ញុំគិតស្មានថាប្រហែលជាអ្នកជិតខាងហ្នឹងនឹងត្រូវទទួលមរតកពីគ្នាទៅវិញទៅមកចង់សម្ដៅថាលើនេះជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាសឡាមដែលអាប់ឌុលឡោះលើកបានមកប្រាប់ព្រះសាសន៍របស់គាត់ថាអ្វីដែលសំខាន់បំផុតនោះគឺនប៊ីបាននិយាយថាជីប្រ៊ីលនឹងតែងតែប្រាប់នប៊ីយើងអំពីការយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះអ្នកដែលជិតខាងរបស់ខ្លួនរហូតដល់នប៊ីខ្លួនឯងគាត់ស្មានថាគាត់នឹកណាប្រហែលជាថ្ងៃក្រោយឬពេលវេលាណាមួយច្បាប់នឹងកំណត់ឲ្យអ្នកជិតខាងទទួលមរតកជាមួយគ្នាមានន័យថាបើអ្នកជិតខាងស្លាប់យើងអាចទទួលមរតកពីគាត់ឬក៏បើយើងទទួលមរណភាពគាត់មកទទួលមរតកពីយើងទោះបីជាមិនមែនជាជាប់សាច់ញាតិឬក៏ពូជសាសន៍ជាមួយគ្នាក៏ដោយអញ្ចឹងមានន័យថានេះជាសារៈសំខាន់ដែលថាការហុចឲ្យគ្នាទៅវិញទៅមករវាងអ្នកជិតខាងទោះបីមិនមែនជាអ្នកអ៊ីស្លាមក៏ដោយមិនត្រូវបានច្បាប់ហាមទេអត់មានបង្ហាញច្បាប់ហាមទេយើងមើលអាប់ឌុលឡោះខ្លួនឯងបានសួរថាតើសាច់កូរ៉បានឬក៏អ្វីដែលគេប្រគេនមកនេះសម្លេះឲ្យមកនេះថាអាចឲ្យទៅបានឲ្យទៅអ្នកជិតខាងហើយឬនឹងនេះគឺជាចំណុចសំខាន់អ៊ីប៊នុកូដាម៉ាហ៍រ៉ាហ៊ីម៉ាហ៊ុលឡោះក៏បានលើកឡើងថាអនុញ្ញាតឲ្យផ្ដល់ចំណីអាហារឬក៏បើចំណីអាហារដល់អ្នកដែលកាហ្វៀដែលមានអ៊ីស្លាមនឹងព្រោះវាជាប្រភេទសដកាកូរ៉បាននេះជាប្រភេទសដកាតតាវ៉ាប្រភេទសដកាដែលជាប្រការសុណាត់មិនជាការចាំបាច់ទេចឹងអាចឲ្យចំណីអាហារដល់អ្នកដែលនិយាយហៅថាអ្នកដែលមានអ៊ីស្លាមប៉ុន្តែស្ថិតនៅក្នុងបន្ទុកនៃការការពាររបស់អ្នកអ៊ីស្លាមវាមានប្រភេទរបស់វាហើយឬក៏អ្នកដែលជាអាស៊ីតចង់និយាយថាឆ្លើយសឹកមិនមានអ៊ីស្លាមឲ្យអត់ខុសទេនៅគាត់បានបញ្ជាក់ថាវាប្រៀបបានដូចជាការសតកោះទូទៅផងដែរផ្សេងផ្សេងផងដែរគឺមិនត្រូវបានច្បាប់ហាមនោះទេហើយចំណុចមួយទៀតយើងមើលថាការទំនាក់ទំនងរវាងអ៊ីស្លាមនិងមិនមែនអ៊ីស្លាមមិនត្រូវបានច្បាប់ហាមទេក្នុងកម្រិតដែលវាមិនពាក់ព័ន្ធនឹងសាសនាដោយអ្វីដែលនប៊ីយើងមូហាម៉ាត់សាសឡាមលោកបានប្រើអិស្ម៉ាប៊ីនទីអប៊ីបាក្រមានន័យថាជាប្អូនឬជាបងស្រីរបស់ស្ទីអៃសារ៉ាឌីយ៉ាឡោះអានហ៍ដែលជាគ្រួសាររបស់នប៊ីយើងមូហាម៉ាត់សាសឡាមអាចថាជាបងថ្លៃឬក៏ប្អូនថ្លៃអិស្ម៉ាប៊ីនទីអប៊ីបាក្រនៅពេលដែលម្ដាយរបស់គាត់នៅក្នុងនាមជាអ្នកមូស្លីកាមិនមិនទាន់ចូលអ៊ីស្លាមជាអ្នកសារិកនៃអល់ឡោះប៉ុន្តែគាត់មានទំនាក់ម្ដាយទំនាក់ទំនងជាមួយកូននៅពេលដែលកូនចូលកាន់សាសនាអ៊ីស្លាមហើយចឹងពេលហ្នឹងអិស្ម៉ាបានប្រឹក្សាជាមួយនប៊ីយើងអំពីថាតើគាត់អាចទំនាក់ទំនងជាមួយម្ដាយរបស់គាត់អត់ព្រោះគាត់ត្រូវការលុយត្រូវការកាក់ចឹងចឹងនប៊ីថានប៊ីបានប្រាប់អិស្ម៉ាបេនទីអប៊ីបាក្រិនថាអន្តុសលីអ៊ុមមហាប៊ីលម៉ាលវ៉ាហ៊ីយ៉ាមុស្រីកាហ្វីវ៉កទិលហ៊ុដនាចឹងមានន័យថាអនុញ្ញាតឲ្យអិស្ម៉ាបេនទីអប៊ីបាក្រិននឹងឲ្យលុយកាក់ដែលម្ដាយត្រូវការប្រគល់ឲ្យគាត់មានន័យថាគ្រប់គ្រងគាត់ជាម្ដាយនៅជាម្ដាយដដែលប៉ុន្តែគ្រាន់តែក្នុងនាមគាត់មិនទាន់ពេញចិត្តនឹងសាសនាអ៊ីស្លាមអានេះតកតូននឹងសាសនាជារឿងដ៏ឡែកប៉ុន្តែទំនាក់ទំនងម្ដាយនឹងកូនគឺនៅតែជាម្ដាយនឹងកូនដដែលច្បាប់សាសនាអ៊ីស្លាមមិនមានជាការតឹងតែងទេគឺជាការបើកទូលាយប៉ុន្តែត្រង់ជំនឿគឺជារឿងមួយផ្សេង
មានន័យថាទោះបីកូនក៏ដោយម្ដាយក៏ដោយកាលណាប្រើលើផ្លូវខុសដាច់ខាតអត់ត្រូវអនុវត្តតាមទេអញ្ចឹងទាំងអស់នេះយើងឃើញថាអ្វីដែលឧលាម៉ាបានលើកឡើងនេះគឺសុទ្ធតែជាចំណុចមួយដែលបង្ហាញប្រាប់ថាការគោរពសាច់គោរពបានដែលយើងអាចផ្ដល់ឲ្យមិនមែនអ្នកកាហ្វេហូបគឺមិនមានអ្វីដែលខុសឆ្គងនោះទេហើយវាជាទំនាក់ទំនងរវាងមនុស្សជាតិហើយវាទំនាក់ទំនងរវាងអ្នកជិតខាងដែលចាំបាច់ត្រូវតែយកចិត្តទុកដាក់ហើយនឹងបង្ហាញអំពីភាពល្អរបស់សាសនាអ៊ីស្លាមដែលនាំមកដោយនបីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃហិសសាឡាមហាហ្សាវ៉ាសុលឡាណាប៊ីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហ្បីអ៊ីចម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ